phi tha mau tụi tôi bông lộc đi chăng á na hàng đắng bịa của hàng nó bị đánh luôn đánh bông sao coi mà ngày ba mắn bông coi cái mà ngày trao nó nhiêu trao này nè mà anh thò bông hút bông đấy chắc là hút bằng hàng chỗ đây nhiêu sờ bông bay ngày như vậy bông trong tha bãi chúng ta coi con tẹt tha con một con cái máu bay của những đứa tha hào gì trong này chúng ta con cái máu thì bay á mệt luôn bay không cái phong bị ôi chứ ở đây mong ở đây ôi đấy mệt này cái phô một cái đây cái bay phô một cái mà chồng bông nhung tao cái hang rồi đó anh không sai là một ngày xuống đây nó sợ nhiều mà nè coi con tẹt tha tặng tổng quản là gì nè nhung tao cái hang coi nhung tay khuôn chắc bao nhung tay khuôn nhiều mạch máu mình trơ ca khăn nè ai em tôi đi bà hút pin ai bà trời ơi giờ thầy cái nắng mà ngồi hồi như nắng chơi cái pin như lẽ គោលជំនួយគុណប្រយោជន៍3យ៉ាងជួយបង្កើនកម្មផលនិងពង្រឹងស្មារតីឲ្យអ្នកតស៊ូបានកាន់តែយូរថ្នាំដុសធ្មេញ Colgate Double Cool Strap ធានាការពារជំងឺពុកធ្មេញ 100% ទុកពីដើម្បីជោគជ័យត្រាបៀកម្ពុជាជម្រើសសម្រាប់អ្នកឈ្នះពិសារដោយការទទួលខុសត្រូវvì men mà ngày mo sẽ bay quần đo cô sẽ thấy mặc lỗ thui bong bong thôi nhị than nó đang mỏng ai cô lực thấy bong bong sáng nào ấy hả cha ơi con trai mà giờ mất bong bong cha ôi chăm tích bong cha bong đang nỉ mình tông nái bong mình tông mình chơi người đàn ông bong chơi sầm bọt đó bong bong trai em cha chơi sầm bọt đấy chăng cái món quy chốt nó bông nó tao đào na đấy bông chả tao peang rung peang rung đào na quả với bông mà tao đào nó hộp cột mà đấy bông một cái sao tua mất bông là phơi nhỉ than phun dơ nghe cha đây cha sa sờ vắn na cha cha bông cha mau mau này nỉ mi khmer khmer cả đỏ tiết quả khmer do nhom cây bông bông mau lớn nó bông nhé cha nghiệp lệ bông ôi lụp vốn luôn lụp vốn mà không để ôn cho má ôi nào ôi cái đai cái bông mong phí tha màu tụi tôi một lần đi chân á na hàng đắng không của hàng nó bị đánh luôn đánh đắng ngay to su mà ngay nhận tôi cực nhiều châu phí tộc này ôi cái khơi như nhìn liền đi mầm tí nên màu này mà trông coi sọ khan đi bên này bảo bông chứ họ mơ bông mà ai không thấy đã thành nhóm ba đây chân à con bé ôn anh sao cái lối xong cái bát mà thác kia anh do chiếm ôn anh mừng coi chân á bông lưng tại ban thiệp chờ nữa nè anh coi chân à ừ ôi ban thiệp chờ tay tơ tia mình thề thốt cái ôn vắng tê chứ lại từ hà nội hôm nay núi cái mẫu này cho thơ ca càng ngay nên là xá ấy mà đứa con là o mong chuồn cá quát chuồn cá quát còn mà cắt ngay chứ sao
អត់ដឹងនឹកផាត់មុខឲ្យជាតិសក់តាំងមកបានចាំអូនជិះវិញអូនហ្នឹងបានលុយច្រើនណាបានច្រើនមានគេមើលតាមតុកមើលអូនឯងគ្រាន់តែលើកជុលមួយគេបើខាតុកគេផឹកពីកំប៉ុងមើលអូនឯងបញ្ចូលគេបានមកកែបានធីបពីខែម្យ៉ាទៀតខាយ៉ាចាំថ្ងៃនេះគ្រាន់មកបានរហូតនឹងចុះ3 4តុក4 5តុកសបខ្ញុំយកវិញបានចាំបងចាឆាំមកតិចមកចាំយូរហើយចាមើលអូនមើលអូនឯងដល់ពេលមកនៅអំពេញរស៊ីមានបានកុំកាត់រស៊ីអូននឹងអូខ្ញុំធ្វើចង់តិចមើលនេះមិនងាយនឹងដឹងអឺអីទៀងម៉ោងហ្នឹងមិនហ្នឹងចូលធ្វើការបងអាចធ្វើអញ្ចឹងទៀងម៉ោងរាល់ថ្ងៃហ្នឹងអូអីនិយាយហើយបងអឺបាយមកធ្វើការតាំងថ្ងៃនេះបងណាបងមកតាំងថ្ងៃដែរអូស្រាបងនឹងផាត់មកតាំងម៉ោងហ្នឹងបងចាមកញៀវនេះចូលផឹកផឹកណាបងមកមកគេចិត្តថ្ងៃគេឲ្យយកប្រាក់ខែបងចាគេគិតថ្ងៃឲ្យប្រាក់ខែបងខែខែខែបងបងសាំអង្គុយមួយថ្ងៃបានមិនបងអង្គុយគិតមួយថ្ងៃច្រើនណាស់ខ្ញុំច្រើននេះមកឯងធំបងរួចបងណាចាអួតបើខែចុះដៃភ្ញៀវសំងវាយមួយថ្ងៃឯងវិញបងអូចង់និយាយវិញចង់ថាបងឯងធ្វើការអង្គុយគង់តែថាអពុនគេមកវាយខ្ញុំឮថាបងឯងជួយកាប់ពូនគេមកវាយមែនដូចបងគេផុសវីដេអូគេប្តីមកដូចប្តីអូនអីមែនណាតែពូមុខឯងតែគេវាយពូមុខឯងមិនចង់បងខ្ញុំតកែហាងហ្នឹងហើយខ្ញុំឆ្លៃឡាមួយថ្ងៃសុខឯងសឹកឯណាភីវម៉ានអ្នកម៉ានអ្នកអង្គុយកូនតខ្លាចអាំងផងគាត់លងនេះខ្ញុំតកែហាងឃើញខ្ញុំតែខ្លួនអញ្ចឹងបើខ្ញុំតែខ្លួនភីវមិនមកវាសួរបងអើខ្ញុំស្មានរបស់ឯងអង្គុយនឹងមន់ច្រើនស្មានឯងអង្គុយមួយដល់មកមកមកលឿនហើយមកស្អីបងប្អូននេះមែនចាបងប្អូនអឺនេះគាត់កូនគាត់ធ្លាប់បងហាងតាអារ៉ុកអ្ហ៎ពីមុនបាត់ឥឡូវលែងជាល្បីពេកចាអូនខ្ញុំការតែអូនមួយដែលថាជិះម៉ូតូផ្លុំចោលហ្នឹងហ៎អត់ទេបងអត់ហ៎អូមែននេះហ៎ចាបងមីអូនប្អូនខ្ញុំហ្នឹងដែលរៀងថាដូចខ្ញុំហ្នឹងការពីកណ្ដាលហ្នឹងផ្ទះបាញ់ណែអូមែនអីអូខេបងខ្ញុំកូនឪមុនខ្ញុំកូនឪក្រោយតែពោះម៉ែតែមួយអូបើឪមុនគឺឪណៃភ្នែកបញ្ញោបានយកប្រពន្ធក្រោយទៅមុខយ៉ាក់អូអឺបងសង្ហាឪខ្ញុំមិនសូវស្អាតអូចាចាហើយមីកាអីដាក់ពាក្យនេះ CV សំធ្វើការបងសុំឲ្យឯងតាមតិចចាបងចាបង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 ហ៎បាយមើលផាត់បងខ្ញុំមុនណាណូបងបងចាតាពុតខាងបងវាមិនត្រូវការអីច្រើនទេបាទគាត់ឯងសាមានតែមកមកអូយសុំធ្វើការនៅបយ័នហ៎ខ្ញុំធ្វើការនៅបយ័នបងចាខ្ញុំធ្វើការបានប្រហែលជា2 10ឆ្នាំហើយពេលនោះគេប្រឡាយនេះមកលុយមរួបងធុកកណ្ដុងដោយសារតែខ្ញុំខែភ្លៀងខ្ញុំខែអង្តែណាបងអូយអត់ទៅគេអត់ទៅអង្តែការពីអូនកំភៃទេបងចេះខ្លាចដែរបងចាក់ខែបាន20000ពេលឡើងបយ័ន2 10ឆ្នាំមកខែ10000ឡើងឡើងអង្តែបងមកខែឡើងម្ដងគាត់ឡើងជូតអង្តែហ្នឹងហើយឡើងឡើងទាំងថ្ងៃសិលហីបងចាថ្ងៃសិលហើយថ្ងៃភ្លៀងខ្លាំងចាណែនោះបាន2 10ឆ្នាំទៀតណាបាទមិនឈប់ប្រមាណជីវិតបងគេចាឡើងអង្តែអូនអូនឯកសារបងមិនត្រូវការច្រើនទេគាត់ត្រូវការតើការទិញពីភូមិសង្កាត់ហើយពីខាងពន្ធនាគារតើអូនឯងធ្លាប់ខុសខុសលួចអាវ៉ាន់ឯគេអត់ហើយមួយទៀតបងចង់ដឹងប្លង់ផ្ទះអូនឯងអូនឯងមានប្លង់ផ្ទះឯងប្រមាណលើបងសុំអត់តាក់ជាបានអូនឯងមានប៉ាសពតហើយទៅស្រុកគេអត់បងឯងតែមិនបងយកចូលធ្វើការពីព្រោះអ្នកធ្លាប់ដើរលេងមើលបងទេច្រើនប្រហែលជាមានអាវាគេថាគំនិតហ្មងអត់ធ្វើឯចៃមកសំអពើបងនិយាយកាត់កាត់ណាហ្នឹងវិញឆ្ងាយបងគាត់អីសំផលឯងបងបងបងឯងរើសវែងឆ្ងាយចឹងយកគាត់ធ្វើខ្ញុំទៅដែរបងអូនមានអបិជ្ជៈខែត្រុំហ្នឹងឯងបាទបច្ចៈខែត្រុំហ្នឹងឯងថាដែរបងបងទៅដូចធីមខ្ញុំមកបលួធ្វើការគេអត់សុបាយអត់ទេបច្ចៈខែចឹងណាបើយើងដឹងព្រោះបងឲ្យនៅជាប់ព្រោះពេលច្រើនអ្នកមានបច្ចៈខែមកលួចបានបងចឹងណាបងបងខ្ញុំលើអ្នកចិត្តខានគេថាបងឯងលឿនខាងហ្នឹងវាថាយកប្រក្មេងប្រក្មេងបាក់ហាងឲ្យចាទីហាងចប់ណាសុខឯងហៅថាប្រក្មេង45មកមិអូនដើរចូលហាងនេះច្រឡំហាងបងឯងយោដើរចូលតុកម្ចាស់ហាងចប់ហ្នឹងនិយាយថាបងឯងហ្នឹងប្រុសបាក់ហាងឲ្យសុខចង់បងអត់ធីម៉ានេះធីម៉ាបងចាក់ពុកមួយបងឯងអូយតែនេះមកជួយចិត្តនិយាយជាមួយបងកលឹកអញ្ចឹងមែនចុះបងកលឹកឯងនឹងអត់កើតទេតែបងឯងអង្គុយមកពុត5 20នេះក៏រឿងណាស់បងកលឹកបងដូចចិត្តបងនិយាយបងទៅពេលជួបគ្នានិយាយជុំគ្នាដូចណៃមែនមែនអូនេះល្អតាបាទខ្ញុំឆ្នាំហ្នឹង22បង22ចាខ្ញុំ6 10ពូម៉ាណ
ពោះ1ម៉ែត្រ7ម៉ែត្រអូនណា1ម៉ែត្រ78ខ្ញុំទៅជួយមនុស្សស្រីគាត់រៀងស្វងតែពេលហ្នឹងយើងគួរនិយាយមកគាត់មិនបែរតែភ្ញៀវគាត់ស្វងអញ្ចឹងណាបងខ្ញុំថ្ងៃមុនអ៊ីនោះស្វងដែរចាអឺបើសិនមកស្វងខ្ញុំប្រដៅគាត់ថាគាត់ថាបងអាចទៅស្អីទៅស្អីចាបងបងចឹងបងមើលងាយដល់ប្តីបងឃើញបងចឹងកូនបងមើលងាយបងចាបងអាកូនហាបងលុបតុយបើអត់ជឿថឹកបងបងគាត់ឡើងបងទៅផ្ទះអត់កើតបងពីកូនខ្ញុំចឹងមិនទេចេះចេះចេះសុំតោះបងចាបងឆ្លើយគេម្ដងទៀតឲ្យត្រូវសិនមកតែពេលភ្ញៀវស្វងថេកថងតាមពេលហ្នឹងលួចកវ៉ាត់ភ្ញៀវឬក៏ជួយភ្ញៀវដាក់ផ្ទះឬក៏មកចុកភ្ញៀវកាន់តែផឹកឬក៏ផឹកមកភ្ញៀវបើស្វងខ្ញុំអោភ្ញៀវចុះទៅទឹកគាត់ពោះតែណាស់គាត់តែណាស់គាត់អួតអីបងអាល្អចុះឧទាហរណ៍ភ្ញៀវគាត់មានមិនធាត់ឲ្យគាត់និយាយថាគាត់ចង់ញ៉ាំមកហូបច្រើនឯងគាត់ខ្លាចខ្វាត់តែពេលហ្នឹងយើងបញ្ជួសភ្ញៀវមិនបើសិនបើគាត់ធាត់ហើយគាត់ខ្លាចខ្វាត់កុំឲ្យគាត់ហូបហ្មងហាងបងបើហាងឲ្យភ្ញៀវហូបយកលុយមកបែរណាបងមកជួយទីអ្នកសួរដល់បងខ្ញុំនិយាយសួរលើហាងចាអូនខំហ្នឹងយល់បាទចាអឺតាមទ្រូប្រហែលដែរខ្ញុំ90បងសួរហាងនេះពីណាចង់ចង់រៀងកំហុសឬក៏ស្គាល់ខ្ញុំរៀងទីងបងកាត់តាមពីណាបងកាត់អូនសកម្មភាពពេកខ្លះពូយ៉ាហោណៃចុកគុកហេយមិនក៏ប្រមាថបងទេខ្ញុំធ្វើអីខុសបលីក៏ទៅសួរសាក់ពោះតាំងបាទអីពោះតាំងឲ្យតាំងស្គេតឥឡូវបងឲ្យទៅមុខទឹកទឹកមកខ្ញុំកាត់ពីដល់អូយអត់ទេអូនបងអត់ចូលចិត្តបងបុគ្គលិកខ្ញុំជើងខ្លាំងអូនណៃឡានຕ້ອງខ្ញុំបាទចាអូខេឥឡូវសួរខាងផងហើយអត់មេជើងប៉ះទៅហូបមកសោះតែម៉ែណាសួរតាំងមើលមេជើងខ្ញុំខ្លាចពីអូនធំហ្មងតែលើខាត់កាត់ចោលទៅចាមកវាស្ដាយពីអូនប៉ិនកោដៃកុំជឿចាយកុំជឿណាគេនិយាយអូយផងមេជើងធំអីធំខ្ញុំធំប៉ុណ្ណេះហ្នឹងអូខ្ញុំជឿចាស់ហ្នឹងគាត់រួចហ្នឹងហេមកភាសារឿងស្អីនេះអាបងនិយាយថាដើមដៃដើមអីចឹងចាចានិយាយឈួនឈួនអរគុណដែលបានយកពីបងប្អូនចាចាអរគុណច្រើនណាស់បងតាតាយកចាំមានអូននេះយូរម៉ានឯងខ្ញុំ16បង16ណោអូនណោចាអគុកាយូរម៉ានបងនេះ2 1ចាគុកាយូរម៉ានខ្ញុំជឿអាយុ3 10ងាប់ហើយឯងមានសង្សារយូរម៉ាន10ឆ្នាំខ្ញុំពីបែបមករៀងស្រែកាត់ខំទៅណាខ្ញុំចង់ឲ្យគោះកេះឬក៏កេះគេបើកហើយបើកតិចតិចអូនៅបើកតិចតិចល្អចាអឺកាត់ចង់បងសួរអញ្ចឹងគេមើលមកគេលេងដណ្ដឹងខ្ញុំលើអត់ទេបងគាត់សួរទុកអញ្ចឹងណាចាអឺដើមកណ្ដាលនៅស្រុកណាដែរខ្ញុំនៅនៅលឿងចាអញ្ចឹងអ្នកលឿងនៅជិតកំពង់សោណោះចាបងចាបងធំបងអូតើបងភ្លេចទេបងខាងទៅយូរចិត្តកំពង់ចាញ់ក៏គីលើបងគីលើដែរបងអូនមកណាបងអូន2នាក់2នាក់ចាបងមានបងអូនគាត់មកអូចាបងអត់ទៅចាប់អរគាត់ទៅចាប់គាត់ពីឯងប៉ុនអត់មានតែបងអូចាខ្ញុំខ្លាចខ្លាចមែនខ្លាចបងតាប៉ិនម៉ាក់ប៉ាខ្ញុំក៏ចង់ឲ្យកូនរកហាត់កុំឲ្យចាយលុយគ្រួសារខ្ញុំក៏អត់មានតែបងចាំមានណាបងណាបងនៅផ្លូវកម្ពុជាក្រមហ៎បងនៅកម្ពុជាក្រមនេះខ្លួននៅថ្ងៃអូនបាទបងឯងយីគាត់ធំចាបងញ៉ាំណាំទ្រុងហ្មង90វងក្បាល80វងក្បាលនេះក្បាលនេះក្បាលនេះមែនបងស្មាក់ប៉ះស្មាក់ក្បាលទៅក្បៃមែនអូយក្បាលនេះមែន16 16ណោះថ្មីមកសុំមើលថ្មីថ្មីគ្រប់ជួយថ្មីនេះម៉ាក់ថ្មី21អូអត់ឯងទៅស៊ីមែនទៅកៅហូបអូអូបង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 មានគ្រប់បងគ្រប់គ្រប់បងមានគ្រប់គ្រាន់មកមានខ្ញុំមានតិចតិចតិចចាអូជួយកាពីបុកយ៉ាកាត់ព្រលឹមមីអូនមកចង់ធ្វើការខែគេខ្ញុំចង់ខែជាអ្នកចម្រៀងវាជារួនខ្ញុំរួនទេវាប្រឡងជាប់ប្រចាំខែហ្មងអ្នកលឿងវាលេខ1ចាសាក់អីបងសាក់តិចសាក់តិចមើលសាក់តិចមើលជើងឈិនជើងម៉ាន់សាអឺខ្ញុំជើងខ្មែរសិនមើលជើងច្រិនសាហាប់ហាប់ហាប់1 2 3រូបខ្ញុំចង់ខ្លៃជាអ្នកចម្រៀងប្រឹកអូហូអូយសាច់ជាខ្ញុំស្រីស្រីចង់ខ្លៃជាអ្នកចម្រៀងដែរដើរដេកស្រមះស្រមៃស្រីច្រៀងមុខកោក៏រិនចន់គ្នាស្រីច្រៀងមុខទាទាឈឺសង្កងដល់ខ្ញុំ
ចាមកឃើញកូនចាអត់មើលគេមើលតតតតែច្រៀងមុខម៉ែម៉ែដាំងពីឡៃបងខ្លាញ់ថាសាត់អីយំអូយឡោអូយចាចាZene ganora wa is misene ganora wa Nang opera Ôi tôi cho chàng Nhưng chưa chuyện chậm dễ đâu Ô chuyện tình mất Chân opera đây Nika nika po po Nika nika po Nika nika po po Kha chi chowa Nika nika po po Kha chi Ui Chai cái bà chuyện thề dùng lắmឈើមៀវដល់ពូចាខ្ញុំបាក់ព្រេកលេសងខ្ញុំបាក់កណ្ដោជូតាប្អូនណៃគ្រេធីវណាចាគឺគាត់ថាថាឡើងទៅខ្លាំងមែនតើឡើងប្រកាយបងបងឯងគាត់ជើងនឹងអត់ខំហ្មងតែមិនធ្លាក់ទៅបីក្បាលបងមិនណាអូនតោះទៅបងកែពីការបងចាបាក់មិនចុះបងបីក្បាលបងឯងបងកែហាងអូនបងមានសល់លុយសម្រាប់ព្រៀនបើសិនណៃបីក្បាលបងលើកើមែនបងយកមកអត់សុំទោះបងខ្ញុំកែពីការបងឡើងប្រកាន់មិញញុំមកទៀងដាក់នេះនេះបងចែកគេចាំស្អីគេខ្ញុំអឺបងលុយបងខ្ញុំបកកាយទុកដាក់លុយគាត់កាសៀបងកាសៀបងចាំនិតមើលលុយចាគាត់ចែកដោលុយតែខាយដាក់លុយបាត់ទៅការម៉ាស៊ីនបាត់ខ្ញុំមកចូលដាក់មិនដឹងដាក់ខ្ញុំដាក់ស្កែនហ្នឹងបងអូខេមានអីមកឃើញសមត្ថភាព2អ្នកណែល្អតាណាយធ្វើការទៅចូលចាក់ពីញ៉ៃស្អែកមកតែហើយមកត្រូវមកមុនពេលបន្តិចដើម្បីមកចាំហើយទៅឯងបងអ្នកស្អែកបងបងចាបងចាក្បាលចាបងចាអត់ខ្ញុំចាមកស្អីខ្ញុំបានតែនិយាយខ្ញុំរៀងឯងអានេះមេក្រូអីអានេះមេក្រូសំពេញដែរម៉ែលោយម៉ែមេក្រូនេះមេក្រូអេរ៉ុបដែរដាក់លើមើលដាក់លើអុយមើលមើលទៅមើលអត់ខ្មោះអីចាអត់ខ្មោះអានេះអត់ណៃអានេះបាច់ប្រើខ្សែបងហ៎អូជិះគេអោមែនបាទឡើងឆាខនសឺតគេអោអោបងថ្ងៃនេះអូនបានឯងថាមានឡានមានម៉ូតូណែយាយចូលហ៎ហ៎មិនចឹងមកអោយាយកងយាយម៉ូតូទៅស្រួលខ្ញុំដាក់ពាក្យជំនាញហ្មងអូនឯងគិតថាឡានជំនាញណែនេះគាត់និយាយនេះចឹងអាយាយម៉ូតូបងខ្ញុំឃើញគេអូនឯងអក្រុមអូនណាជួយយកក្រដាសជូនមកបន្តិចមើលធ្វើអីបងចាំទីជំនួសព្រះអូយបងខ្ញុំស្រីខ្ញុំយាយម៉ូតូហ្មងមែនបងដាក់ទីអាក្រក់មើលក៏វាអីវិញខ្ញុំប្រគុណនេះប្រគុណនេះអីអនាម័យទៅបងធ្វើអញ្ចឹងទៅអានេះវាខាតការងារបងបើសិនជាអនឯងបកកាយយាយឡើងភ្ញៀវចាក់ចិត្តអនឯងបានខេច្រើនណាបងចង់ធីបរត់រួមណាជិះបានអនឯងមែនណាអាអូនយកប៉ុននេះបាទញ៉ាំឲ្យបងខ្ញុំទៅបងប្រាប់ណានេះបាត់ចែខ្ញុំអង្គុយបាត់ដាក់ជិះមកវិញមកយ៉ាងងាយចេះបាត់អីចេះបាត់ចឹងហ៎ហើយញៀវចូលហត់តែនឹងមកទៅមកហ្នឹងបងអាសាច់ឈាមខ្ញុំប៉ុណ្ណឹងបងឯងឲ្យគ្រាន់ឲ្យខ្ញុំដើរតាមរយៈតាមតោះបងកលឹកមកច្រើនណាសុំបងធ្វើកម្មពីរថ្ងៃទេបងឲ្យណាបាត់ខិតច្រើនណាមែនបងអូបងនិយាយមែនអាណែទៅទៅបងបងឯងខ្ញុំឲ្យបាយបាច់ឆាត់ហ្នឹងសិនបងឯងមែនឥឡូវទៅខ្ញុំហ៎បាទពីសុំបងចាចាសស្វាអូនអូវាស្រួលបងណាក្ដាស់បងក្ដាស់ក្ដាស់បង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 ឯងដូចខ្ញុំក្ដាស់ហ្នឹងបងខ្ញុំយ៉ាយម៉ូតូដំណងទៀតហីអត់ទេយកអញ្ចឹងឯងខ្លួនឯងធាត់ខ្លួនឯងរៀបខ្ជិលនៅនោះហត់ណាក្ដៅណោះខ្ញុំកាងងារនេះកាងងារបងឯងស្រាជាងកាងងារបងបងអាបងខ្ញុំចេញសាកខ្ញុំចេញនេះមុននេះណាលើចេះបើថានេះណាអូយកសំសំហើយបាយបងអត់ពេលសិនចាអរអីបាយសិនមែនគឺតែលាក់អាវុធបាយសិនបាយសំមកទៅមើលទីមើលពេលវាភ្ញៀវមកឡានមកហើយឡានមកហើយមីអូនមីអូនបងតែយ៉ាងបុកអត់ហើយអូនណាអូនណាចេះសក់នេះមកព្រាអូដល់ភ្ញៀវមកមែនចេះអូចៃស្វាហាប់ណាហើយខ្ញុំបោះតិចបោះចឹងហ្នឹងអត់ចេះចាំមានមួយទៀតអត់ចៃមានមួយទៀតទេអរងយាយយាយទៅលូខ្ញុំអត់ចេះយាយអត់ចេះលើសុំហូបបាយសិនមកហេវមកទៅបងសុំបាយពេលបងស្គាល់ចៃល្អខ្ញុំនិយាយមែនបានហូបបាយហូបទឹកនេះបងជឿកាន់ជំនឿចាអូយអូយអរលោកអើយគូជុលជួយគុណប្រយោជន៍3យ៉ាងជួយបង្កើនកម្មពលនិងពង្រឹងស្មារតីឲ្យអ្នកតស៊ូបានកាន់តែយូរថ្នាំដុសធ្មេញ Colgate Double Cool Strap ធានាការពារជំងឺពុកធ្មេញ 100% ពុកពីដើម្បីជោគជ័យ
្រាបៀកម្ពុជាជម្រើសសម្រាប់អ្នកឈ្នះពិសាដោយការទទួលខុសត្រូវតែរឿងខ្លីមិនដែរស្កាតែស្ដាយរឿងខ្លីមិនដែរខ្ញុំមិនសុំធ្វើការមែនតើណាមិញហ៎តែរឿងខ្លីមើលស្អីមើលចាំចង់តែបើម្ដងទៀតជួនរឿងខ្លីរឿងខ្លីខាងចែយើងសិតតែជាខ្មែរដូចគ្នាយល់ទេអូខេតោះមុខមហូបដែលកំពុងតែបង្ហាញជូនលោកអ្នកគឺកំពុងតែស្ថិតនៅក្នុងភូមិឋានភូមិយើងបាទនៅពីក្រោយប៉ែរុស្ស៊ីចាបាទไอซ์โอเคតែឥឡូវយើងមកភ្លក់ជាមួយនឹងប្រហិតមុំហិតទីមួយនេះមានចំណងជើងថាប្រហិតបីសាសបាទប្រហិតបីសាសមិនប្រហិតត្រីបីសាសអញ្ចឹងវាមានរួមជាមួយនឹងដៃគួផ្កាខាត់ណារួមនឹងកធំថេតអត់ទេហើយនឹងមួយទៀតដឹងស្អីនេះអូខេភ្លក់សាក់មិនសិនអញ្ចឹងតាអញ្ចឹងអូទីនេះមានលយមែនតើបរិយាកាសយើងមានចង់ក្រៅក្បាលស្ដាប់ពីបែនចាំនៅក្នុងបន្ទប់បែបលក្ខណៈ VIP យើងមកជាគ្រូសាមកជាលក្ខណៈកម្មវិធីក្នុងបានទៀតចាមិនថាតែមនុស្សឯងទាំងអស់គ្នាឯងមកនិយាយដើមគ្នាខ្សឹបខ្សៀវក្នុងបន្ទប់ទឹកក៏បានដែរគេថាគេអត់គិតលុយហើយគាត់ស្ងាញ់ណាយកដូចចាប់ឲ្យសោះទីមកអរគុណមីអូនសិកាញ៉ាំមួយម៉ាក់ម៉ាក់ខំមួយម៉ាក់ខ្លួនឯងខំមួយម៉ាក់ដែរចឹងឥឡូវនេះខ្ញុំគាត់ធ្វើប្រហែលត្រីឆ្លាតចឹងប្រហែលនេះអូយមិនធ្វើដល់មានស្ដាយគួយមកឆៃមានការខាត់ណាបាទអីសោះមកឆៃគាត់សុទ្ធណាអត់ស្អាតហើយនរអស់គ្នាឲ្យបន្លែស្អិនល្អទៀតមួយទៀតអូខេយកមកអូនយកមកណាយកមកណាអូដាក់ឆ្មាមកយីវិញគេធ្វើប៉ុនប៉ុណ្ណឹងញ៉ាំប៉ុណ្ណឹងហ្នឹងហើយយ៉ាអឺរកពីញ៉ាំហូបឆ្ងាញ់នេះមានរងហូបស្ទុកតតិចគឺមន់ឆាបែបឡាវផ្លៃទេណាកែវាមន់អូមកឯណោះមានកែវទៀតណាអង្កែបក្លោកគឹមឆាយតែនេះមុននឹងចឹងចិត្តណាព្រោះអង្កែបមុនតោះបាទសំភក់មួយអូកែបនេះមួយហ្មងតោះយកម្នាក់មួយតែម្ដងទៅបាទមានគឹមឆាយភ្លក់គ្រឿងមុនបាទណាអេម៉ូអេម៉ូអេប៉ុកអឺកូនមីអូនអូយពីក្ដីសុខញ៉ាំមែនបងកែបើយើងជិះភ្លក់ជាមួយនឹងស្កាត់អានេះអត់ដំណងបាទញ៉ាំមួយដៃអត់ជ្រុំអីណាថាជាប់អត់ជ្រុំផាច់គេប្រឡាក់គឺហើយអូខេភ្លក់កែវាគាត់ញ៉ាំក៏ដឹងកែដែរមើលចាស់ទៅអីសាច់យើងស្វត់ឈ្មោះណាមែនទេកែនេះផ្លិលបំផំកែញីតិកសាយហេតិកសាយធំញ៉ាំហេងហេពីក្មេងអ្នកចាប់ហិញមកឆៃទៅហិញដើរថយក្រោយខាងឆៃមិនកាអាលីងគាត់ញ៉ាំមុនអត់ដល់ចលក់ណាគាត់ទៅណាមិនសុំបាត់ខ្លួនឯងដាក់តែឯងហ៎អញ្ចឹងញ៉ាំខែតណាញ៉ាំចាំញ៉ាំតិចតិចចាបាទអូកែពេលគាត់កំពុងក្រៀមល្អអញ្ចឹងគឺយើងញ៉ាំទៅគឺឆ្ងាញ់មែនតើបាទជាតិតែម្ដងចាជាតិខ្លាំងខ្លាំងនេះសុខមនុស្សយើងនៅពេលណាបងបានញ៉ាំអីឆ្ងាញ់ពេលមានលុយច្រើនហ្នឹងវិញពេលមានលុយច្រើនហ្នឹងហើយបានដើរ shopping ហើយខ្វល់រឿងអ្វីគ្រប់យ៉ាងអូយតោះមន់ឆាបែបឡាវអីយ៉ាភ្លក់មើលខែកលើកមួយចានហ្នឹងមកអូអរគុណមីអូនមកអញ្ចឹងមិនណាសុំឲ្យអូខេបាទតែប៉ុនហូបអស់នេះបើនិយាយមែនតើស
Tớ đi style nhưng tớ thổi một kháng, bạch bạ tớ đo thổi một kháng nè. Chà. Bà sao? Ok, tập luôn. Chà đầm ôm. Phải mẹ. Chưa xong bắt đầu. Cái đó gì mẹ? Phải không? Còn mấy con phố của mẹ ca vô trời chân á ná. Ở thêm mẹ nhâm đôi vô nhâm sụp chân á. Phải mẹ. Nhâm sai sụp nhâm sai. Nên tả. Tôi nhâm sụp mẹ nữa thì mẹ. Cái gì? Mẹ mà ôm ấy. Phải chứ. Mà ôm. Mẹ mà ôm. Mẹ mà ôm. Mẹ mà ôm. Ok, lấy phụ lộn hẳn. Mẹ tả. Cần sạch sao? Đi sạch nhẹ được. Đồ mươi rồi, rồi sạch. Ok, tầm này mình chẳng. Mình hả? Tôi dơ nhâm sụp. Nhâm chú dần ôm không? Mẹ nó. Chúng ta mình dễ bị đốt chết chờ nên ác nên hát đôi sụp chẳng. Đốt chết mày mà tay bao bông. Đây hát rút sạch mà. Phụ này hát không dương cả. Hát đôi chết chết bao chiến lược này. Cái hát bao lai. Sạch mà ôm. Ui chồng ăn mặt tràn tức bác sĩ. Ăn mà hốt lại kế. Mà em mặt tràn. Ngon mặt mà hốt mắm. Chà. Chờ thăm bên hấp bạc trong nhau. Mà hộp bài country bà cứ bốc phật sáng trái cha bà dạ bà nàng tiếp cứ bốc trái cha muối tạ ชอตไฟนะเคลียร์จ้ะโอ้ยยังไงล่ะเนี่ยเคลียร์นะแม่นจ้ะฮอดเด้อหยังอู้ตัดแต่ คือหมกสวายไข่ฉ่าบ่แล้วมีหมกสังนะให้ชมซังสังนี้นะชิ้นนี้สไปบ่กระชังจมูกนั่นไข่ฉ่าโอ้ยไงเนี่ยเจ็ดทหารอ๋อเนาะอัดชูเป๊กไข่ปลาไรเนี่ยไข่มั้ยบ่บ่เนี่ยต้องเอาไปให้เป็นยําตัวจะทําให้หนูจะไข่ฉ่าจิ๊ดโอ้ไม่ใช่ไง Mày khách quen xem xanh. Con lôi chịch, ban sao mà nhỏ trời. Anh nói chịch cho cái đồng. Thôi rít chịch mày đá khẹt. Đua chịch thấp hai hàm mục. Ôi. Ôm lại. Ôm rồi chịch rồi. Ôm con chà. Xù. Ô chả đá. Ba. ยืนอักหลังอ้อยอ่ะคนชวนพี่น้องมองอยู่มั้ยข้างมีบวนวางใจบ่าอะไรไปจําไปญาติป้าญาติมาฮบอีหยังชื่อไอ้นี่ดูชื่อไงอืมเบอร์บ่ได้ไปตั้งแต่จําเจอตัวชื่อแบรนด์อืมเบอร์ไปหมายเยอะแน่อ่ะมันจะมีดังชื่อไอ้จําหลายจังเกเนาะ จ้ะหน้าติเถอะมีเปียกเคลียร์เป็นมกตะหอมอ่ะเคลียร์แปลกๆอ่ะเตยข้างภายในข้างไอ้ซ่านไอ้ซ่านแม่นข้างเด้อกะทีข้างมีบ่มีน้องเอ้ยหมอยุ่งทีเอาเตยเตยเคลียร์ใบซ่านเคลียร์กระหม่อมไอ้ซ่านเยอะเตยเตยบ่ยังบ่ได้กระหม่อมยามเด้บ่ยิ้มสควอตะปูใหม่ๆใหม่บ่ใหม่ๆหม่อมยามมีอ่อนเด้อโอ้ยยามยามเด้อ มันยังไม่ผมอัดมองนี่จ้ะอันนั้นน่ะเฮ้ยปากกายរបស់ឆាយនោះមែនហ្នឹងចាច់គោអឺអាគ្រឿងហេកាអានៅឯស្រាំងកាច់ស្អីក៏ហូបហ្នឹងក៏មានម្ដលឡើងស្រាំងកាច់ទេតែប្រងមាត់អានហ្នឹងហូបជាមួយពោះទៀតតែមានដល់យំយំយំអូឆ្នាំណាអឺគាត់ថាស្អាតតែពេលយើងកំពុងញ៉ាំអញ្ចឹងណាពេលយើងញ៉ាំចិត្តអស់ភ្នែកយើងក្រុមការងារយើងមើលយើងស្រឡាញ់យើងតិចយល់ទេអញ្ចឹងពេលញ៉ាំតែពេលថ្ងៃតោះនិយាយថាញ៉ាំម្នាក់ធ
cho bảo chỗ chuyện như thế ngàn mồm ắt cả loạn đôi lẻn xây như mình là cái nào cái chặt tật cái mà xò xò tật niệm tại này ắt chờ nữa mai giờ này ắt cả loạn này bà là ngày ta vì xe mới tiết cứ vô tan ấp vô lực hay bà ở đây bây giờ còn tâm nhất thôi đã muốn đang thôi đã nên đến nhà mình muốn mình trời bà thằng đồ nó hơi đã nè hơi đã mẹ là sang chặt con mấy cái khổ con tràn nặng độ sân con tỏ bà โอ้ชงวยไม่แตนคือชงวยเครื่องได้เกียดอับจมวยโอเคครับเอาคนละคนยืมข้องละโหตามวันเย็นเลยแล้วยกร้านไหนขอบอะไรเย่ตังมีซองซาชัยมาเป็นคนโหดซองซาที่คุณซองชัยยืนรุ่มตั้งแต่ไหนเสนอยมวยก็สมาร์ทบักเก็ตดังกิสมาร์ทบองเซย์ปองบองเซย์ปองเซย์ปันแม่นี่นะยุบล้างที่ใส่ชังที่ตัวแม่สู้ไหมสู้ได้เต้พวกนี้อ่ะไงใบบุญตอนเด็กห้องไมค์โอเคอ่ะมีเฟสทอดขึ้นที่นั่งจ้าจ้าทอดมาจากของก็ทอดมาได้ยังสวีทมองจ้าเรียบแล้วมวยอับเรียบมวยเรียบอากาศนี่จังเป้แต่พวกยังชลุกเรียบจังเต้เมียนซาพอเมียนเฉินพวกยังแพ้หัวบ้านโอ้รสชาตินี่ช่างคล้ายพวกพอแล้วยังเคยแต่คอมังโปตันเคยไงไอ้เกมมือเจ็ดโปตันชาสไปจู่ยังไงดอกอัพนี่เครื่องมือเจ็ดปองโปตันอืมแต่แล้วอัพเครื่องเหมือนกุหลาบเคยโอ้สมัยก่อนตัวจะอาปะช่างเนี่ยอัชชาไปอัดทมคลันเนี่ยบ้างพวกไอ้เพจเชิญโปตันอัดทมคลันยังไงนี่อัดทมคลันเนี่ยหนังอัคนีนี่มีแม่นี่สิเนาะสักก็ลืมมันสร้างจมูกอย่างโอสไวแล้วนะอืมยังไงพวกนี้ไอ้ใบปูหมอนไหนเอาแต่กดกดกดโยบุญยมกดกดกันกดทอมไปบิดละอามาเห็นยามให้บ้างพูดทันพูดทันพูดทันมีทอมกินได้เหรอมีจ้ะมีทอมอ่ะโอเคชนะจ้าสามองค์หกก็คือยังบ้านปลวกเฮ้ยคือปฏิชิตช่างแม่เลยบ้างองค์หกเลยยังบอกกับสร้างใบเสร็จแล้วง่ายง่ายก็ดูกับจังมารูเชตทำไมไปจากนางฮางปุ่งยืนคือมีอะไรลงจากชุดสมเชยมองโอนอ้อมในแต่แต่สารในวิธีสารนะครับคือมองหอบดีแต่แต่สมเชยกูชุลจะมีคนประหยัดใบยางช่วยบังการคาร์มาพลนำปังเริงสมาร์ตได้เอาเนี่ยต่อสู้ปันกันเตยูทนำโดทมิงคอลเกนดับบอลคูลสแนปที่นี่การปีจิบเงือปกทมิงเมื่อร้อยเพียร้อยปุ๊บปีดับใบจบเจยตราเบียกังกุจีจมเรื่องสำรับเนี่ยชนะไปสาโดยการตะทุกเข้าเตยWe'll be right back.
ីទេសនានៅវិធីសាស្ត្រតការធ្វើមុខម្ហូបហើយឥឡូវនេះយើងមកជួបជាមួយនៅបងប្រុសដែលជាម្ចាស់ហាងនៅទីនេះបន្តទៀតបងមើលសួរបាទមើលសួរបងចាខ្ញុំស្វាឈ្មោះឈ្មោះអីដែរមើលមើលមើលខ្លួនក៏សិនបងណាហើយខ្ញុំស្រកសំណាមែនចាស្មិញត្បូងនោះបងប្រុសខ្ញុំក៏ដាក់តែត្រូវលេបអស់ពីចាបាទអូខេបាទបងហូបវិធីនេះចង់ធ្វើគាត់ជាជនជាតិខ្មែរឬមួយក៏ប្រទេសដែរគាត់ជាជនជាតិខ្មែរជនជាតិខ្មែរណាបាទមុខម្ហូបគឺពិតជាប្លែកហើយឆ្ងាញ់មែនតើបាទបងស្គាល់ដែរបងជានៅទីនេះចាជាទៅនៅទីនេះបាទខ្ញុំផ្នែក order បង order ពេលយប់បាទយើងចាប់យើងចាប់ដាក់បើកពីម៉ោងម៉ានដល់ម៉ោងម៉ានដែរក្នុងពេលយប់យើងចាប់ដាក់បើកពីម៉ោង3កន្លះបាទសិស្សក្រុមអត្រីយើងមានឋានៈខ្លះដែរបងយើងមានជារៀងរាល់ថ្ងៃបងចាប់ពីថ្ងៃច័ន្ទរហូតដល់ថ្ងៃអាទិត្យបាទហើយនឹងគាត់ចាប់ផ្ដើមលេងពីម៉ោង7ល្ងាចហ្នឹងរហូតដល់ម៉ោង11យប់បាទចាដល់សុខសុខរបត់វិញហ្នឹងរបត់មានសង្សារណែនេះមិនតែអញ្ចឹងវិញអត់ទេស្អាតមែនគាត់ចង់ឲ្យបងពូនជួយដល់ជួយហ្មងអត់ទេមនុស្សស្អាតយើងមើលចាំតែមនុស្សខ្លះខ្មៅមែនប៉ុន្តែចង់និយាយថាអង្គុយចិត្តទៅយើងហ្គាស់ដែរម៉ែអញ្ចឹងណាមកប្រុសវិញឈួតបាទអត់ទេចាំបងចង់ដឹងថានៅទីនេះបើសិនមិនត្រូវការខាងអ្នកអាយ៉ាម៉ូតូទេចាបាទអូពេញអស់ហើយបងត្រូវហើយយើងគេហ្នឹងមិនហៅហូចហ្នឹងចេះគេពេញយល់ទេបើភូមិយើងនេះខ្ញុំស្គាល់យូរហើយណាទីនេះបាក់យូរណាបងចាំតែមានភ្ញៀវគាំទ្រច្រើនបាទចាទីតាំងខ្ញុំដឹងណាដែរបាទទីតាំងនៅខាងក្រោយប៉េតរុស៊ីនៅតាមបណ្ដោយផ្លូវ403កាយនឹងផ្លូវ197បាទគឺនៅពីក្រោយពេលរស៊ីផ្ទាល់តែម្ដងអញ្ចឹងបងប្អូនឲ្យចង់ភ្លក់មុំហូបឆ្ងាញ់ហើយមានបែនមានកន្លែងចាំគូកំណើតឯបាននេះដាក់បានមនុស្សម្នាក់អ្នកដែរមើលទៅបាទចំនួនមនុស្សដាក់បានច្រើនបងច្រើនណាបាទសម្រាប់ភ្ញៀវគាត់មានកម្មវិធីគាត់កក់អញ្ចឹងគឺគាត់អាចដាក់បានប្រហែលជា300ហ្នឹងហើយបើដាក់បានតាមការប៉ាន់ស្មានព្រោះខ្ញុំទៅក្នុងទាំងក្រៅទៀតបាទចាំមកខាងលើក៏មានដែរបងអូនេះលើទៀតហ៎អូបាទលើហ្នឹងមានគេដែរបងមានទទួលភ្ញៀវគាត់គាត់មកអញ្ជើញមកភាសាអញ្ចឹងគឺយើងមានទទួលភ្ញៀវជាសាឡុងទាំងអស់ខាងលើសាឡុងអូបាទបាទមានប្រម៉ូសិនយ៉ាងណាដែរសម្រាប់គេធ្វើកម្មវិធីគូកំណត់បងសម្រាប់កម្មវិធីគូកំណត់គឺយើងមានការ discount ជូនភ្ញៀវចំនួន 10% បាទអូចាហើយនឹងមានការដេកោផ្កាឬក៏ពេតប៉ោងឬក៏មានអីផ្សេងផ្សេងទៀតផ្លែផ្លែសម្រាប់ភ្ញៀវបាទមានជម្រើសជូនគាត់អរគុណចាបរិយាកាសគឺថាល្អកន្លែងចតឡានក៏ស្រួលនៃការចតចាហើយជាពិសេសបុគ្គលិករៀនដែលទៀតបាទហ្នឹងហើយអញ្ចឹងមកពលចាំមកហូបឆ្ងាញ់ចង់រៀបចំកម្មវិធីទីតាំងអត់បាក់រោទេនៅកណ្ដាលទីក្រុងភ្នំពេញអ្នកម្ដងគឺនៅពីក្រោយពេលរស៊ីបាទចាអរគុណអរគុណមកខាងនេះសោះនឹងសាភះរហ័តបាទយើងខ្ញុំតែ3នាក់ចាកញ្ញាខេកមានពីពីអីចាចាគេខេកមិនកម្មវិធីហ្មងហើយចាលើបងមានពីពីចុងក្រោយចាំតាចាអញ្ចឹងខ្ញុំមានពីអរគុណចំពោះភ្ញៀវក៏ដូចជាភ្ញៀវក៏យកទាំងអស់ដែលគាត់មកពិសាភោជនាហារនៅភោជនីយដ្ឋានភូមិយើងអញ្ចឹងរាល់ការហូបនិងការភ្លក់មកមុខម្ហូបក៏ដូចជាការស្ដាប់ band តន្ត្រីពីរោះពីរោះនិងការបម្រើសេវាកម្មរបស់បុគ្គលិកនៅភូមិយើងទាំងអស់គ្នាហ្នឹងគឺមានការ discount ជូនភ្ញៀវក៏ដូចជាការ promotion ផ្សេងផ្សេងនិងយ៉ាងពិសេសជូនដល់ភ្ញៀវតែម្ដងបងណាចាអរគុណបងអរគុណបាទអរគុណច្រើនបាទបងកោគេយល់ជួយរួមកម្មវិធីចាអរគុណចុងក្រោយនេះខ្ញុំតែ3នាក់ក៏ខកសូមខន្តីអភិទោសនៅពាក្យពេចដែរបំសំរុំតែក៏សម្ដែងខុសពីខ្លួនអីចឹងខ្ញុំបាទបងនេះខ្ញុំអីចាហើយពីកម្មវិធីយ៉ាងមានមីសិនណែតែនិយាយតែម្នាក់តែខកខកទៅអស់និយាយតែម្នាក់តែចាបាទខ្ញុំចង់ខកសូមអរគុណសូមរុំលីបាយបាយ